ជាការបញ្ជាក់ឲ្យយើងដឹងនោះគឺយើងនឹងឃើញ effect ដែលនៅលើតួអង្គនោះឯងហើយរបាំងការពីនោះដែរគឺមានតែនៅពេលដែលចូលចិត្តស្រ្តីរបស់យើងតែប៉ុណ្ណោះតែមិនរាប់ក្តាមនឹងអណ្ដើកចូលទេព្រោះជើងខ្លីពេកអ្វីដែលអ្នកផលិតគេបានធ្វើនេះគឺពួកគាត់ចងការពីដោយចង្កលើពីការរំខានរបស់ស្រ្តីគឺជាដំណឹងល្អមួយដែលយើងអាចកោនធើទៅលើការ invade ដល់រញ៉េរញ៉ៃរបស់ហៃឡូនិងវ៉ាលីបានហើយការការពីនេះគឺនៅត្រឹមតែ២នាទីប៉ុណ្
ពីសេសនឹងមិនតចាញ់រហូតដល់5នាទីមីញីរត់ទៅពិសេសគឺជាមីញីមួយដែលថែមមកយើងនៅអេក្សពីរៀនក៏ដូចជាហ្គោលែនដែរនៅក្នុងផាច់មុនគឺអស់ត្រឹម3នាទីកន្លះប៉ុន្តែឥឡូវគឺត្រឹម5នាទីនេះគឺធ្វើឲ្យអ្នកដើរលេងខាងត្រូវបង្ខំចិត្តនៅការពីរលេងខ្លួនឯងរហូតដល់តែ5នាទីហើយ Kamun, Lord Gat, nanti tiap rembuan. Tapi lalu, nang ceng nang nanti tiap rembai wing. Lord ceng kan terlun, min nai thah, ke ai vai kini cerah nang mid game. Keba bantam lebur dah Lord ceng dah. Tapi bantah adipol nai min yin dah dah tam Lord wing. Ke min nai thah yun terdepan terle katup ple dah Lord ceng ban hai. Pro min yin ple pse min klang duit monote. Duit ni, Lord klang min yin ksaui. គេបានបន្ថែមរបាំងការពារនៅថ្រេទី2នៅពេលដែលថ្រេទី1ត្រូវបានបំបែកដែលរបាំងនឹងបាត់ទៅវិញនៅនាទីទី8ដោយដែលបានឃើញហើយគ្មានឈៀលទេព្រោះ8នាទីកន្លងផុតទៅហើយ បំរាមជប៉ុនអ្នកដែលបានពាក់អារម្មណ៍គឺត្រូវបានកែសម្រួលអ្នកបំពាក់អារម្មណ៍គឺនឹងទទួលបាន experience និង goal 2 minion បន្តពី 8 នាទី យើងក៏មានការការពារថ្មីចំពោះទ្រេទី3ដែរគឺនៅពេលមុនដល់ពេលនាទីបើសិនជាប៉មទី2ត្រូវបានបំបែកប៉មទី3នឹងអាចបដិមានទាំងអស់បែបនេះស្គីតនេះគឺមានតែម្ដងនោះទេគឺកាត់ឡើងមុនពេលដល់2នាទី ការផ្លាស់ប្ដូរមួយទៀតគឺទៅលើល្បឿនរបស់មីញៀនក្នុងផាច់មុនមីញៀនគឺកាន់ល្បឿនបន្តពី9នាទីតែឥឡូវគឺ12នាទីលອດនឹងកាន់កម្លាំងនៅនាទីទី12ដូចជាពេលមុនហើយនៅនាទីទី18លອດនឹងកាន់កម្លាំងម្ដងទៀតដែលមានន័យថាយើងនឹងមានលອດ level 3 ថ្មីមួយទៀតនៃលອດ level 3គឺនៅពេលដែលលອດចេញដើរលອດនឹងផ្ដល់ការការពារដាមេចដល់5%ទៅគ្នាដែលនៅជិតដូច្នេះខ្ញុំនឹងទទួលបានការការពារដាមេចបើសិនជាខ្ញុំឈរនៅជិតលອດស្គីតចុងក្រោយគឺការកាត់បន្ថយដាមេចដែលអាស្រ័យទៅលើតួអង្គដែលនៅជិតលອດនឹងកាន់តែតាន់នៅពេលដែលមានគ្នានៅជិតកាន់តែច្រើនក្នុងមួយតួអង្គនឹងផ្ដល់5%ដែលសរុបទៅគឺ20%នៃការកាត់បន្ថយដាមេចដែលមានន័យថាបើចង់ឲ្យលອດតាន់ដែលជិតលອດមក វិនាទីនៅពេលស្លាប់ក៏បានផ្លាស់ប្ដូរដែរនៅក្នុងកំឡុងពេល15ទៅ18នាទីរយៈពេលស្លាប់នឹងតិចជាងមុនបន្ទាប់ពី15នាទីនោះយ៉ាញ់បូជានឹងរស់ឡើងវិញក្នុងរយៈពេលយូរក្នុងពេល15នាទីនោះផ្នែកមួយទៀតក៏បានបន្ថែមគឺល្បឿននៅពេលដែលដើរចេញពីផ្ទះប្រហែលជាការល្អក្នុងការដែលចូលធីមហ្វាយបានលឿនបន្ទាប់ពីការមកវិញ នេះគឺជាអ្វីដែលបានផ្លាស់ប្ដូរទៅលើសមរភូមិប្រយុទ្ធប៉ុន្តែការផ្លាស់ប្ដូរផ្សេងទៀតដែលមិនបានដាក់នៅក្នុងផាច់ណូទេឧទាហរណ៍ដូចជារនេននៅកន្លែង buff ថ្មនឹងរលំបន្ទាប់ពីវាយបាហើយនេះគឺជាការល្អសម្រាប់ចុងកលឺដែលគ្មានដាស្គីលដូចជាការីណាជាដើមដូច្នេះបើយើងទៅតាមការកត់ត្រានៅក្នុងកំពីស្លឹករិតបានប្រាប់ដល់មិត្តថាការផ្លាស់ប្ដូរទាំងនេះគឺមិនធ្វើឲ្យហ្គេមលឿនពេកក៏មិនវែងពេកនោះទេពួកគាត់បានបន្ថែមថាទីនេះគឺស្ថិតនៅក្នុងការសង្កេតមើលបន្ថែមទៀតហើយប្រហែលជាចាញ់លទ្ធផលនៅក្នុងរដូវកាលក្រោយពួកគាត់នឹងប្រមូលព័ត៌មានពីអ្នកលេងហើយធ្វើការកែកន់ថែមទៀតក្
ើខាង
ងនិងនៅផ្លូវខ្លួនឯងក្នុងពេល5នាទីដែលក្នុងពេលនោះគឺយើងមានមីនីពិសេសយោងទៅតាមកាល8នាទីគឺជាពេលវេលាដែលត្រូវប្រយុទ្ធស៊ីសាច់ហត់ឈាមកងក្លៀមឆ្អឹងគឺជាពេលដែលលោតនឹងចេញមកហើយរបាំងការពារនៃប៉មទី1ត្រូវអស់ក្នុងនាទីទី12ហ្គេមគឺកាន់តែពិបាកទប់មេញៀនកាន់តែលឿនការការពាររបស់ប៉មទី3លែងមានមហាចៅដូចជាស៊ីឡុងនិងម៉ាសានឹងពិបាកវាយប៉មទី3ក្នុងពេល12នាទីហើយលុយស៊ីឡុងនេះឯងលែងកាត់ហើយនៅក្នុងនាទីទី18ក្រុមណាដែលសម្រាប់លອດ level 3គឺមានសង្ឃឹមខ្ពស់ក្នុងការឈ្នះ skill របស់លອດថ្មីនេះគឺពិបាកតប់យកតែមែនតែនហើយយើងនឹងមានមុខងារថ្មីមួយទៀតគឺការឆាត់ជាសម្លេងបំលែងទៅជាអក្សរដែលគ្រាន់តែចុចប៊ូតុងវានឹងថតសម្លេងហើយបំលែងជាអក្សរដូចបែបនេះ Hey guys, what's up? Hey guys, what's up?Hey guys, what's up? នេះគឺជាការល្អមួយនៅក្នុងការផ្សាយសារបន្ទាន់ដោយមិនចាំបាច់សរសេរតើអ្នកទាំងអស់គ្នាគិតយ៉ាងណាចំពោះសមរភូមិប្រយុទ្ធថ្មីរបស់យើងតើតួអង្គណាមួយដែលនឹងខ្លាំងជាមួយការកែថ្មីនេះសូមខមមិនខាងក្រោមដើម្បីអពុយើងបាននឹងផងវីដេអូនេះគឺមានតែប៉ុណ្ណឹងបីកុំបីកាពីសូមថែរក្សាសុខភាពទាំងអស់គ្នាណាអរគុណសម្រាប់ការទស្សនា Bye bye